អំពើល្អទាំងឡាយណា ដែលយើងបានធ្វើយ៉ាងច្រើនទៅលើអ្នកដទៃទោះបីអ្នកដទៃគេមិនឲ្យតម្លៃយើងយើងកុំស្ដាយអំពើល្អដែលជួយទៅលើមនុស្សខុសយ៉ាងណាក៏យើងបានធ្វើល្អជួយគេអស់ពីចិត្តពីថ្លើមវាជាកុសលផលបុណ្យរបស់យើងទេមនុស្សដែលមានសេចក្តីស្រឡាញ់រាប់អានស្មោះត្រង់រមែងមិនចង់បានអ្វីពីគេទេមានទឹកចិត្តល្អស្មោះសរចង់ជួយគេគ្រប់សពបែបយ៉ាងចង់ឲ្យគេបានសុខបានសប្បាយតែងជួយទុកធរៈក្នុងកិច្ចការងារផ្សេងផ្សេងក្នុងគ្រាដែលគេខ្វះខាតឲ្យនៅវត្ថុនេះឲ្យនៅវត្ថុនោះជាថ្នូរនៃសេចក្តីស្រឡាញ់រាប់អានដែលខ្លួនមានចំពោះទៅលើអ្នកដទៃនិយាយដោយពាក្យល្អល្អប្រកបទៅដោយសច្ចភាពទៀងត្រង់មនុស្សប្រភេទនេះបើរាប់អានអ្នកណាហើយរាប់អានស្រឡាញ់រហូតដល់អស់ជីវិតតែថាមនុស្សមួយចំនួនបើគេស្រឡាញ់រាប់អានអស់ពីចិត្តពីពងហើយបែរទៅជាមាក់ងាយនៃមនុស្សដែលជួយខ្លួនឲ្យផុតអំពីអណ្ដូងនៃជីវិតតែងបកក្បាលមកខាំតបវិញដោយបុរាណលោកពោថាអាក្រពើវង្វេងបឹងព្រោះថាសត្វក្រពើវាមិនស្គាល់គុណទោសបុណ្យបាបនោះទេវាស្គាល់តែពីការស្រែកឃ្លានរបស់វាប៉ុណ្ណោះដូចជាភាសិតបុរាណលោកពោលមួយទៀតថាដល់ត្រើយសោយគូតមនុស្សដែលគេចម្លងដល់ត្រើយហើយមិនយកអាសាជួយគេទេថែមទាំងប្រមាថមាក់ងាយគេវិញក៏មានវាមិនខុសពីក្រពើវង្វេងបឹងនោះឡើយ។